ជំរាបសួរបងប្អូនទាំងគ្នាវិលជួបខ្ញុំបាទនៅក្នុងវីដេអូថ្ងៃនេះខ្ញុំបាទធ្វើមេរៀនបញ្ចប់នៅក្នុង level 1សម្រាប់ Facebook page ដែលនៅក្នុងថ្ងៃនេះខ្ញុំបាទលើកឡើងនៅ3មេរៀនទី1គឺតាក់ទងទៅនឹងការ post សម្រាប់ទី2គឺតាក់ទងទៅនឹងការបង្កើតការងារនៅក្នុង page ការ post ជ្រើសរើសបុគ្គលិកលក្ខណៈជ្រើសរើសបុគ្គលិកសម្រាប់ទី3គឺនៅក្នុង page transparency អូខេដើម្បីកុំឲ្យចំណាយពេលវេលាយូរបងប្អូនទាំងអស់គ្នាអញ្ជើញទៅទស្សនានៅក្នុងកុំព្យូទ័រទាំងអស់គ្នាជាមួយខ្ញុំតោះបងប្អូនទាំងអស់គ្នាសូមអញ្ជើញបាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំនឹងធ្វើការបង្ហាញទី1គឺតាក់ទងទៅនឹងការផុសបងប្អូនទាំងអស់គ្នាចូលទៅកាន់ page អញ្ចឹងទៅលើ page ខ្ញុំលើកឧទាហរណ៍ page របស់ខ្ញុំអញ្ចឹងទៅលើការផុសជាក់ស្ដែងបងប្អូនមានជំរឿសច្រើនទៅលើការផុសអញ្ចឹងខ្ញុំលើកទៅលើតែមួយចំណុចទេដែលការពេញនិយមភាគច្រើនគេផុសកន្លែងនេះក៏បានលើនេះក៏បានកន្លែងនេះក៏បានតែនៅក្នុងការផុសដែលមានការច្រើនជំរឿសដែលបងប្អូនអាចរើសបានគឺបងប្អូនចូលទៅកាន់ពាក្យថា creator studio អូខេអញ្ចឹងតកតងទៅនឹងកន្លែងនេះគឺមានការផុសលក្ខណៈច្រើនអញ្ចឹងនេះបងប្អូនមើលមកខាងឆ្វេងនេះគឺឃើញពាក្យថា create new អញ្ចឹងបងប្អូនចុចលើនឹងបន្តមកទៀតបងប្អូនឃើញពាក្យ create post អូខេអញ្ចឹងនៅពេលដែលបងប្អូនចុចលើនឹងគឺវាមានអូខេលក្ខណៈថាបែបនេះណាបងប្អូនចាំមើលរងចាំតិចសិនអូខេអញ្ចឹងតកតងទៅនឹងការផុសអាហ្នឹងយើងមានជំរឿសច្រើននៅត្រង់កន្លែងនេះអញ្ចឹងនេះគឺតកតងនឹងការផុសនេះគឺ caption ជារូបភាពជាវីដេអូនេះគឺ live តើនេះបងប្អូនអូខេនេះគឺដាក់ location នេះ tag sponsor អញ្ចឹងនេះគឺតកតងទៅនឹងការកំណត់ថ្ងៃបើសិនជាបងប្អូន live ណាអូខេអញ្ចឹងនេះគឺតកតងទៅនឹងការផុសហើយតើបងប្អូនចុចផុសមកអូខេអញ្ចឹងសម្រាប់ទី2កន្លែងនេះមាន create post test ហ្នឹងគឺ test ទេមិនបាច់ចុចទេបងប្អូនកន្លែងហ្នឹងអញ្ចឹងមួយទៀតគឺ add story បងប្អូនចេះហើយកន្លែងហ្នឹង upload វីដេអូចេះហើយកន្លែងនេះគឺផុសលក្ខណៈថាទៅលើនេះវីដេអូអូខេអញ្ចឹងតកតងទៅនឹងវីដេអូហើយសម្រាប់មួយទៀតគឺទៅលើកន្លែង live ហើយនេះគឺ cross page តែនៅក្នុងចំណុចទាំងអស់នេះអ្វីដែលគេពេញនិយមគឺទី1គឺទៅលើការផុសនេះទី2 story ហើយទី3 upload វីដេអូហើយនឹង live ហើយនឹងមួយទៀតគឺ cross ជាក់ស្ដែងទៅលើចំណុចនេះគឺមានបងប្អូនចង់ចេះច្រើនអញ្ចឹងទៅលើការ cross អាចចូលទៅតាមដែលខ្ញុំបញ្យល់នេះខាងដើមមិញអញ្ចឹងនេះទី1គឺ choose a page អញ្ចឹង page ដែលជា page ដំបូងគេថា page ដែលជាដូច manager អញ្ចឹងណាដូចក្បាល page អញ្ចឹងដូចគេថាបើពុះវាមានក្បាលអញ្ចឹងណាបងប្អូនអាចយក page របស់ខ្ញុំចុះទៅលើ cross page បន្តទៀតអូខេបងប្អូនអាចយកថាយក page នេះមួយ page នេះមួយ page នេះមួយអញ្ចឹងបើផុសទៅបាន load ប្រហែល page អញ្ចឹងគឺ page 3 4នឹងលើរបស់ខ្ញុំគឺ load 4វីដេអូតែមួយហើយគឺ load បាន4តោះនេះបងប្អូនអញ្ចឹងបន្តមកបងប្អូនអាចថាប៉ុណ្ណឹងបងប្អូនចុចនេះ upload វីដេអូតោះនេះបងប្អូនអូខេនឹងគឺតាក់ទងទៅនឹងការ cross អញ្ចឹងមានប៉ុណ្ណឹងតាក់ទងទៅនឹង cross ខ្ញុំអត់បញ្យល់ក្បោះក្បាយទេកន្លែងគឺបងប្អូនអាចសាកតេស្តខ្លួនឯងអូខេនេះគឺតាក់ទងទៅនឹងការផុសគឺមានប៉ុណ្ណឹងនឹងសម្រាប់ទី1សម្រាប់ទី2គឺតាក់ទងទៅនឹងការងារអញ្ចឹងតាក់ទងទៅនឹងការងារបងប្អូនទាំងគ្នាគេថាលក្ខណៈជាការបង្កើត announcement ឬបុគ្គលិកឬនិស្សិតហាត់ការឲ្យគាត់មក intern តោះណាអូខេបងប្អូនអាចចូលមកកាន់ពាក្យថា manage job អូខេអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចេះអាចចូលទៅកាន់ពាក្យថា create job អូខេចុចលើនឹងបន្តមកទៀតបងប្អូនទាំងអស់គ្នាខាងលើគឺ title មានន័យថាចំណងជើងនៅក្នុងការងារហ្នឹងឥឡូវខ្ញុំអាចយកនេះក៏បាន assistant manager កុំឲ្យបាក់យើងទៅសេណាយើងអាចទៅសេថ្មីក៏បានខ្មែរក៏បានអូខេសេថ្មីទៅថាជ្រើសរើសនិស្សិតហាត់ការឧទាហរណ៍អញ្ចឹងណាសិស្សហាត់ការងារហាត់ការងារអូខេប៉ុណ្ណឹងនេះគឺតាក់ទងទៅនឹង location ដែលកន្លែងបងប្អូនរើសការងារនេះ location លោកកន្លែងខាងក្រោមនេះទៅលើម៉ោងបងប្អូនរើសចង់រើស full time part time intern volunteer ពីយើងឧទាហរណ៍យើងដាក់ part time អញ្ចឹងលោតលើនឹងដូចគ្នានេះគឺ description តាក់ទងទៅនឹងការពិព័រណ៍នេះអញ្ចឹងបងប្អូនអាចដាក់ជំរាបសួរបងប្អូនទាំងនេះឬក៏ស្ថាប័នយើងខ្ញុំបន្តស្ថាប័នយើងខ្ញុំត្រូវការជ្រើសបុគ្គលិកអញ្ចឹងទៅណាបងប្អូនអាចទៅសេអញ្ចឹងបានតែស្ថាប័នបងប្អូនកុំច្រឡំប្រយ័ត្នថាស្ថាប័នរដ្ឋណា
យើងអាចដាក់ស្ថាប័នឯកជនក៏បានដែរឬក៏បើសិនក៏មកច្រឡំគឺបងប្អូនអាចដាក់ការិយាល័យយើងខ្ញុំឧទាហរណ៍ការិយាល័យអូខេការិយាល័យយើងខ្ញុំត្រូវការជ្រើសបុគ្គលិកដែលមានចំនួនចេះអាហ្នឹងស្រ័យលើការពិពណ៌នាបរិយាយរបស់បងប្អូនទេតើបងប្អូនបាទកន្លែង salary rank នេះគឺបងប្អូនទាំងគ្នាចាប់ប្រាក់ខែចាប់ពីប្រហែលឥឡូវខ្ញុំឧទាហរណ៍ថា$100ណា$100ដល់ប្រហែលដល់1000អូខេ1000នេះអញ្ចឹងបងប្អូនយ៉ាត់ច្រឡំកន្លែងហ្នឹងនឹង$10ណាថែម2ទៀតមកអូខេអូអត់ឲ្យណាបងប្អូនអញ្ចឹងប៉ុណ្ណឹងមកបងប្អូនឥឡូវដាក់500ចុះយ៉ាចូលដល់5000ដាក់$500អូខេគឺ$500នេះ100ដល់500គិតជាម៉ោងគិតជាថ្ងៃគិតជាសប្តាហ៍ឬគិតជាខែឬក៏គិតជាឆ្នាំបងប្អូនអាចរើសពីច្រើនគេរើសម៉ាន់per month ក្នុងមួយខែតោះនេះបងប្អូនឃើញលុតកន្លែងនេះនេះលុតកន្លែងនេះអញ្ចឹងខាងបន្តមកទៀតគឺ screening question បងប្អូនអាចបង្កើតសំណួរអញ្ចឹងខ្ញុំដាក់សំណួរថា when are you available to start អញ្ចឹងយើងអាចដាក់ no yes ទៅអូខេកន្លែងហ្នឹងបងប្អូនណាអូខេអញ្ចឹងនៅពេលគាត់ apply ថាគាត់ apply កន្លែងនេះអញ្ចឹងវានឹង load មានសំណួរអញ្ចឹងបងប្អូនចង់លូកក៏បានអត់ចង់បង្កើតក៏បានប៉ុន្តែជាទូទៅគេអាចដាក់មួយចំនួនគេដាក់នៅខ្លះគេដាក់តើអ្នកចង់ធ្វើការងារដែរឬទេឬក៏តើអ្នកចង់ធ្វើការងារតំណែងណាអញ្ចឹងប្រកាសជាមានហើយឬក៏យើងអាចដាក់តើអ្នកចង់ហាត់ការងារឬក៏ធ្វើការងារអាហ្នឹងត្រូវការបង្កើតសំណួររបស់បងប្អូនទេអញ្ចឹងបើសិនចង់បង្កើតសំណួរទី2បងប្អូនចុចនេះកន្លែងសញ្ញាបូកនេះ write question អាច add ទៅវាមានសំណួរនេះគឺរើសពីយើងដាក់ no yes ឬក៏ឲ្យគាត់ទៅសេក៏បានដែរតោះនេះប៉ុន្តែខ្ញុំរើសតែដាក់មួយសំណួរទេបន្តមកទៀតកន្លែង receive application by email អញ្ចឹងបងប្អូនទាំងអស់គ្នាអាចដាក់ email បងប្អូនមកឧទាហរណ៍ខ្ញុំដាក់ email ខ្ញុំឧទាហរណ៍ណាបងប្អូនអូខេ gamper@gmail.com និយាយទៅ mail លុបមួយអូខេអញ្ចឹងបន្តមកទៀតបងប្អូនកន្លែងបងប្អូនបើកមកណាបើកហើយកន្លែងបងប្អូនអាចដូររូបបានលុបមួយអាប់ឡូតថ្មីដាក់រូបថ្មីឲ្យស្អាតមករូបការងារបងប្អូនដាក់រូបការងារតោះនេះអញ្ចឹងវានឹងលោតលើហ្នឹងហើយអូខេបន្តមកចុច next ហើយបងប្អូន page នេះបងប្អូនធ្លាប់ជួញនៅក្នុង group ណាខ្លះចុច text មកមាន group ប៉ុន្មានដាក់ទាំងអស់មកហើយផុសបាច់ទៅគឺ load ឲ្យតែម្ដងនៅក្នុងគេ announcement ការងារអញ្ចឹងអ្នកដែលគាត់ចង់ធ្វើការងារពេលខ្លះគាត់អាច like page អ្នកផ្សេងទេ like ទៅលើ announcement អ្នកផ្សេងតែនឹងអាច load នៅដល់យើងដែរតោះនេះបងប្អូនកន្លែងហ្នឹងតាក់ទងទៅនឹងការ announcement អូខេបងប្អូនអូខេអញ្ចឹងសម្រាប់មួយចំណុចទៀតគឺតាក់ទងទៅនឹង page transparency អូខេបងប្អូនចូលទៅកាន់ page ហើយបន្តមកបងប្អូនអូមកខាងក្រោមណាមើលមកខាងក្រោមហើយបងប្អូនមកមើលនេះឃើញទេ page transparency មានន័យថាតម្លាភាពទំព័រណាអញ្ចឹងតម្លាភាពបែបណាបងប្អូនអាចចូលទៅកាន់ CR ហើយបន្តមកទៀតបងប្អូនមើលកន្លែង page history អូខេអញ្ចឹងបងប្អូននឹងដឹងថាតើ page នេះធ្លាប់ដូរឈ្មោះប្រហែលដងខ្ញុំដូរច្រើនដងណាបងប្អូនហើយនេះឈ្មោះនេះបង្កើតដំបូងរហូតដល់ឥឡូវហ្នឹងអញ្ចឹងនេះគឺតកតងទៅនឹងឈ្មោះដែលធ្លាប់ដូរបង្កើតដំបូងឈ្មោះអីគេតែច្រើនមានឈ្មោះខ្ញុំឯងអត់មានឈ្មោះផ្សេងទេអញ្ចឹងដោយសារ page របស់ខ្ញុំអញ្ចឹងណាហើយនេះកន្លែងនេះ people who manage this page តើអ្នកដែលកាន់ page នេះប្រហែលអ្នកអញ្ចឹងនេះមាន2អញ្ចឹងខ្ញុំដាក់កុំព្យូទ័រមួយនិងទូរស័ព្ទដៃរបស់ខ្ញុំមួយតោះនេះបងប្អូនតែនៅក្នុង page ខ្លះគឺមាន10អ្នក20អ្នក30អ្នកអាស្រ័យលើ page របស់គេឯងតោះនេះអូខេនេះគឺជាមេរៀនដែលខ្ញុំធ្វើការបង្ហាញទៅកាន់បងប្អូនទាំងគ្នាហើយមេរៀនដែរគឺជាមេរៀនដែលខ្ញុំបញ្ចប់ទៅលើការបង្រៀន page អំពីការរៀបចំ page តាំងពីដើមរហូតដល់បញ្ចប់តែកម្រិតមូលដ្ឋានទេគឺនៅក្នុង level 1បងប្អូនទាំងគ្នាសូមរងចាំទស្សនានៅក្នុង level 2ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅកាន់បងប្អូនទាំងគ្នាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដាននៅក្នុងវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ទីបញ្ចប់តាំងពីមេរៀនទី1ដល់មេរៀនទី8តោះនេះបងប្អូនតែទៅលើវីដេអូអត់ដល់8ទេមានតិចទេបងប្អូនអូខេខ្ញុំបាទក៏សូមថ្លែងអំណរគុណម្ដងទៀតហើយក៏ជូនពរបងប្អូនទាំងនេះទទួលបាននូវភាពជោគជ័យក៏ដូចជាសុខភាពល្អនិងជាឆ្ងាយពីជំងឺ COVID-19 បាទបងប្អូនទាំងនេះខ្ញុំបាទឈឺមធឿងក៏សូមលំអរកាយគោរពលាបងប្អូនទាំងនេះបាយបាយ